សួស្តីបងប្អូនជួបលោកគ្រូសាជាថ្មីម្ដងទៀតហើយដែលវីដេអូមុនលោកគ្រូបង្រៀនបងប្អូនអំពីគីមីវិទ្យាថ្នាក់ទី9នៅត្រង់ជំពូកទី2កាបូនអុកស៊ីសែននិងអ៊ីត្រូសែនហើយមេរៀនទី3យើងនិយាយអំពីអ៊ីត្រូសែននៅក្នុងនោះលោកគ្រូបានបញ្ចប់មេរៀននិងលំហាត់អនុវត្តចំនួន1អញ្ចឹងថ្ងៃនេះលោកគ្រូនឹងមានវីដេអូមួយទៀតបង្ហាញបងប្អូនអំពីរបៀបដោះស្រាយលំហាត់បន្តពីលំហាត់អនុវត្តទី1យើងចូលដល់លំហាត់អនុវត្តទី2វិញម្ដងបាទលំហាត់អនុវត្តទី2សូមបងប្អូនមើលប្រធានទាំងអស់គ្នាអញ្ចឹងនៅក្នុងប្រធានគេថាអូស្មန်អ៊ីត្រូសែនចំនួន 0.2 ក្រាមត្រូវបានដាក់ឲ្យមានប្រតិកម្មជាមួយនឹងអូស្មန်អុកស៊ីសែនក្នុងបរិមាណគ្រប់គ្រាន់កសរសេរសមីការគីមីតាមប្រតិកម្មខគណនាម៉ាស់របស់អូស្មန်អុកស៊ីសែនដែលត្រូវប្រើគេឲ្យអ៊ីត្រូសែនស្មើ1អុកស៊ីសែនស្មើ16និងអ៊ីត្រូសែន2ក្រាមមានមាត្រ 22.4 លីត្រអុកស៊ីសែន32ក្រាមមានមាត្រ 22.4 លីត្រដូចគ្នានេះដែរដូចទៅនឹងលំហាត់អនុវត្តទី1ដែរដើម្បីបងប្អូនដោះស្រាយនៅក្នុងលំហាត់នេះបានលុះត្រាតែបងប្អូនអាចសរសេរសមីការគីមីតាមប្រតិកម្មអញ្ចឹងដើម្បីសរសេរសមីការគីមីតាមប្រតិកម្មបានលុះត្រាណាតែបងប្អូនបែងចែកថាអ្វីជាអង្គធាតុប្រតិករអ្វីជាអង្គធាតុកកើតហើយនៅក្នុងប្រធាននេះដែរនៅក្នុងលំហាត់អនុវត្តទី2នេះគឺលោកគ្រូមិនបានដាក់ជានិមិត្តសញ្ញាគីមីសម្រាប់បងប្អូននោះទេលោកគ្រូចង់ឲ្យបងប្អូនរៀនសរសេរនិមិត្តសញ្ញាគីមីដោយខ្លួនឯងបាទអញ្ចឹងបងប្អូនត្រូវស្គាល់ថាតើអ៊ីត្រូសែនមាននិមិត្តសញ្ញាយ៉ាងដូចម្ដេចអញ្ចឹងអ៊ីត្រូសែនមាន2បញ្ជាក់កាលណាគេនិយាយថាអាតូមអ៊ីត្រូសែនគឺបងប្អូនត្រូវសរសេរនិមិត្តសញ្ញាហាស់ប៉ុន្តែប្រសិនបើគេសរសេរថាអូស្មန်អ៊ីត្រូសែនបងប្អូនត្រូវសរសេរនិមិត្តសញ្ញាហាស់2មានន័យថាអ៊ីត្រូសែនមានសន្ទុះ2កាលណាអូស្មန်វាជាប្រភេទនៃម៉ូលេគុលអញ្ចឹងវាត្រូវសរសេរហាស់2ដូច្នេះអ៊ីត្រូសែននៅត្រង់នេះគឺយើងតាំងដោយហាស់2អញ្ចឹងគេថាហាស់2នេះអ៊ីត្រូសែនមានម៉ាស់ 0.2 ក្រាមដាក់ឲ្យមានប្រតិកម្មកាលណាគេប្រើពាក្យថាដាក់ឲ្យមានប្រតិកម្មដាក់ជាមួយប្រតិកម្មជាមួយដុតជាមួយមានន័យថាយើងប្រើសញ្ញាបូកអញ្ចឹងគេដាក់អ៊ីត្រូសែនឲ្យមានប្រតិកម្មជាមួយនឹងអូស្មန်អុកស៊ីសែនអញ្ចឹងកន្លែងហ្នឹងគេយកអ៊ីត្រូសែនបូកអុកស៊ីសែនប៉ុន្តែបញ្ជាក់តើអុកស៊ីសែនបងប្អូនត្រូវសរសេរយ៉ាងដូចម្ដេចសរសេរ O ឬក៏ O2 ឬក៏ O2 បាទអញ្ចឹងអូស្មန်អុកស៊ីសែនគឺបងប្អូនត្រូវតាំងដោយ O2 ព្រោះអីអុកស៊ីសែនគឺជាម៉ូលេគុលឌីអាតូមអញ្ចឹងកាលណាប្រភេទវាជាម៉ូលេគុលឌីអាតូមគឺយើងត្រូវសរសេរសន្ទុះ2ជានិច្ចហើយសូមបងប្អូនចងចាំនៅក្នុងគីមីវិទ្យាយើងក្នុងការសរសេរសមីការគីមីឲ្យតែគេប្រើពាក្យថាអូស្មန်គឺមានអូស្មန်ចំនួន7ដែលបងប្អូនត្រូវតែសរសេរសន្ទុះ2ជានិច្ចទី1គឺអ៊ីត្រូសែនទី2អុកស៊ីសែនទី3អាសូតទី4លុយអទី5ក្លទី6ប្រូមនិងទី7គឺអ៊ីយ៉ូតអូស្មန်ទាំង7នេះបងប្អូនត្រូវសរសេរសន្ទុះ2ជានិច្ចនៅក្នុងសមីការគីមីតោះឥឡូវយើងមកគិតប្រធានរបស់យើងវិញអញ្ចឹងនៅក្នុងប្រធានលំហាត់របស់យើងអ៊ីត្រូសែនបូកអុកស៊ីសែនតើបង្កើតបានទៅជាអ្វីបាទអ៊ីត្រូសែនប្រតិកម្មជាមួយអុកស៊ីសែនបង្កើតបានទៅជាម៉ូលេគុលទឹកអញ្ចឹងនៅក្នុងប្រធាននៃលំហាត់នេះគឺបងប្អូនអាចដោះស្រាយតាម2របៀប2វិធីផ្សេងគ្នាដោយសារតែនៅក្នុងបម្រាប់របស់យើងគឺគេប្រាប់2គេប្រាប់អ៊ីត្រូសែន2ក្រាមមានមាត្រ 22.4 និងអុកស៊ីសែន2ក្រាមមានមាត្រ 22.4 លីត្រអញ្ចឹងត្រង់នេះគឺបងប្អូនអាចដោះស្រាយបាន2របៀបទី1គឺបងប្អូនឃើញហើយថាគេឲ្យម៉ាស់អ៊ីត្រូសែនអញ្ចឹងបងប្អូនត្រូវរកម៉ាស់អុកស៊ីសែនឲ្យឃើញសិនបន្ទាប់ពីរកម៉ាស់អុកស៊ីសែនឲ្យឃើញបងប្អូនវិចារតាមរយៈអុកស៊ីសែន32ក្រាមមានមាត្រ 22.4 ចុះបើអុកស៊ីសែនយើងរកឃើញប្រមាណក្រាមនេះយើងទិញរកឃើញវិធីទី2គឺយើងប្រើតាមមាត្រម៉ូលវិធីទី2នេះគឺលោកគ្រូត្រូវបំលែងវាដោយសារតែអ៊ីត្រូសែនជាអូស្មန်អុកស៊ីសែនជាអូស្មန်អញ្ចឹងលោកគ្រូត្រូវបំលែងអ៊ីត្រូសែនទៅជាលីត្រមានថាគិតជាមាត្រវិញហើយបានលោកគ្រូប្រៀបធៀបតាមមាត្រម៉ូលតោះឥឡូវយើងដើម្បីកុំឲ្យខាតពេលយើងទៅដោះស្រាយទាំងអស់គ្នាអញ្ចឹងលោកគ្រូនឹងដោះស្រាយជូនបងប្អូនទាំងពីររបៀបអញ្ចឹងវិធីទី1គឺលោកគ្រូត្រូវរកម៉ាស់របស់អុកស៊ីសែនឲ្យឃើញទើបវិចារទៅរកមាត្រអុកស៊ីសែនអញ្ចឹងយើងចូលចំណុចកសរសេរសមីការតាមប្រតិកម្មអញ្ចឹងសមីការតាមប្រតិកម្មយើងដឹងហើយថាគេយកអ៊ីត្រូសែនដាក់ជាមួយនឹងអុកស៊ីសែនឲ្យមានប្រតិកម្មអញ្ចឹងនៅពេលដែលអ៊ីត្រូសែនប្រតិកម្មជាមួយអុកស៊ីសែនវានឹងបង្កើតបានទៅជាម៉ូលេគុលទឹកបន្ទាប់មកទៀតបងប្អូនត្រូវថ្លឹងសមីការឲ្យមានលំនឹងដោយបន្ថែមមេគុណ2ខាងមុខអ៊ីត្រូសែននិងមេគុណ2នៅខាងមុខម៉ូលេគុលទឹកជាការស្រេចកុំភ្លេចនៅពេលដែលបងប្អូនសរសេរស
សម័យការតាំងប្រតិកម្មរួចរាល់បងអូនត្រូវតែបូកម៉ាស់ម៉ូលេគុលរបស់វាអញ្ចឹងលោកគ្រូបានអ៊ីត្រូសែនមានម៉ាស់1ប៉ុន្តែអ៊ីត្រូសែននៅក្នុងសម័យការនេះគឺមានមេគុណ2ហើយនឹងសន្ទុះ2អញ្ចឹងលោកគ្រូយក2គុណនឹង2បាន4គុណនឹង1ក្រាមគឺជាម៉ាស់របស់អ៊ីត្រូសែនចំណែកអុកស៊ីសែនគឺមានសន្ទុះ2អញ្ចឹងលោកគ្រូបាន2គុណនឹង16ចំណែកម៉ូលេគុលទឹកមានមេគុណ2នៅខាងមុខម៉ូលេគុលទឹកអញ្ចឹងលោកគ្រូដាក់2នៅខាងក្រៅគ្នាបន្ទាប់មកទៀតលោកគ្រូបើកវងកញ្ចក់ដោយសារតែអ៊ីត្រូសែនគឺមានសន្ទុះ2នៅត្រង់នេះលោកគ្រូគុណនឹងម៉ាស់អ៊ីត្រូសែនគឺ1បន្ទាប់ពីលោកគ្រូគុណសរុបអ៊ីត្រូសែនរួចរាល់លោកគ្រូមើលឃើញថានៅសល់អុកស៊ីសែនមួយទៀតអញ្ចឹងអុកស៊ីសែនមាន1អាតូមអញ្ចឹងលោកគ្រូបានបូកនឹង16បាទអញ្ចឹងដល់ពេលដែលយើងបូកសរុបទៅយើងឃើញថាអ៊ីត្រូសែនមាន4ក្រាមអុកស៊ីសែន32ក្រាមនិងម៉ូលេគុលទឹក36ក្រាមបន្ទាប់មកទៀតយើងស្រង់ប្រធានតើប្រធានគេប្រាប់អ្វីបាទនៅក្នុងប្រធានរបស់យើងគឺគេប្រាប់អ៊ីត្រូសែន 0.2 ក្រាមដូចនេះលោកគ្រូដាក់អ៊ីត្រូសែន 0.2 ក្រាមនៅខាងក្រោមជួរនេះបន្ទាប់មកទៀតអុកស៊ីសែនយើងមិនដឹងថាម៉ាស់ប្រមាណទេអញ្ចឹងលោកគ្រូតាំងដោយ MO2 ចំណែកម៉ូលេគុលទឹកគឺយើងមិនដឹងដូចគ្នាលោកគ្រូតាំងដោយ M-H2O បាទបន្ទាប់មកទៀតយើងត្រូវរកម៉ាស់អុកស៊ីសែនព្រោះអីគេសួររកមាត្ររបស់អុកស៊ីសែនទេអញ្ចឹងលោកគ្រូគួរតែផ្ទឹមអុកស៊ីសែនជាមួយនឹងទឹកឬក៏ផ្ទឹមអុកស៊ីសែនជាមួយនឹងអ៊ីត្រូសែនតើជម្រើសណាដែលល្អបំផុតសម្រាប់ការផ្ទឹមនៅក្នុងសម័យការគីមីបាទអញ្ចឹងជម្រើសដែលល្អបំផុតនោះគឺយើងត្រូវផ្ទឹមអ៊ីត្រូសែនជាមួយនឹងអុកស៊ីសែនក៏ព្រោះតែអ៊ីត្រូសែនគឺមានតម្លៃជាលេខទាំងពីរចំណែកអុកស៊ីសែនមានតម្លៃជាលេខ1និងអាញាត់1អញ្ចឹងជម្រើសដែលល្អបំផុតសម្រាប់ក្នុងការគណនារកម៉ាស់អុកស៊ីសែនយើងត្រូវផ្ទឹមអ៊ីត្រូសែនជាមួយនឹងអុកស៊ីសែនបាទអញ្ចឹងតាមសម័យការយើងមើលនៅក្នុងសម័យការបើសិនបើអ៊ីត្រូសែន4ក្រាមវាត្រូវការអុកស៊ីសែន32ក្រាមបាទអញ្ចឹងលោកគ្រូដាក់ដោយអ៊ីត្រូសែន4ក្រាមកន្លែងនេះយើងឃើញមិញហើយវាត្រូវការអុកស៊ីសែន32ក្រាមបន្ទាប់មកទៀតបើអ៊ីត្រូសែន 0.2 ក្រាមត្រូវការអុកស៊ីសែនប្រមាណគឺអុកស៊ីសែន MO2 អញ្ចឹងលោកគ្រូដាក់តាមជួររបស់សម័យការដែលយើងបានបូកម៉ាស់ម៉ូលហើយមិញហ្នឹងបន្ទាប់មកទៀតគឺយើងតាមសមាមាត្រដោយយកតម្លៃលេខខាងលើធៀបនឹងខាងក្រោមអញ្ចឹងតាមសមាមាត្រលោកគ្រូយក4ធៀប 0.2 32ធៀបនឹងម៉ាស់ MO2 អញ្ចឹងតាមសមាមាត្រយើងបាន4ក្រាមធៀបនឹង 0.2 ក្រាមស្មើនឹង32ក្រាមធៀបនឹងម៉ាស់អុកស៊ីសែនបន្ទាប់មកទៀតលោកគ្រូទាញរកម៉ាស់របស់អុកស៊ីសែនស្មើនឹងប្រសិនបើយើងគុណចម្រាស់គឺយើងបាន4ក្រាមគុណនឹងម៉ាស់អុកស៊ីសែន 0.2 ក្រាមគុណនឹង32អញ្ចឹងនេះ 0.2 នេះ 0.2 ក្រាមគុណនឹង32បន្ទាប់មកទៀត4វាគុណជាមួយ O2 អញ្ចឹងលោកគ្រូបោះ4មកខាងស្ដាំយើងចែកនឹង4បន្ទាប់មកទៀតយើងគណនាទៅឃើញថាម៉ាស់របស់អុកស៊ីសែនស្មើនឹង 1.6 ក្រាមបន្ទាប់ពីយើងឃើញ 1.6 ក្រាមហើយអូនកុំភ្លេចបំរាប់របស់គេប្រាប់ថាអុកស៊ីសែន32ក្រាមមានមាត្រ 22.4 លីត្រអញ្ចឹងយើងដាក់មកដោយអុកស៊ីសែនស្មើនឹង32ក្រាមមានមាត្រ 22.4 លីត្រអុកស៊ីសែនដែលយើងរកបានវាត្រឹមតែ 1.6 ក្រាមតែប៉ុណ្ណោះអញ្ចឹងយើងអត់ដឹងថាមាត្រប្រមាណទេព្រោះអីមិនយើងតាមសមាមាត្ររួចរាល់ហើយបាទអញ្ចឹងយើងតាំងដោយ VOO2 បន្ទាប់មកទៀតយើងទាញតាមសមាមាត្រដដែលអញ្ចឹងយើងបាន32ធៀបនឹង 1.6 ក្រាមស្មើនឹង 22.4 លីត្រធៀបនឹងវ៉េអុកស៊ីសែនលោកគ្រូទាញរកវ៉េអុកស៊ីសែនស្មើនឹង 1.6 ក្រាមគុណនឹង 22.4 លីត្រចែកនឹង32ក្រាមចម្លើយដែលយើងទទួលបានគឺ 1.12 លីត្រដូចនេះមាត្ររបស់អូស្មန်អុកស៊ីសែនដែលត្រូវប្រើគឺ 1.12 លីត្រនេះគឺជាវិធីទី1អញ្ចឹងយើងនឹងតាមវិធីទី2ថាយើងត្រូវធ្វើយ៉ាងដូចម្តេចវិធីទី2គឺរៀងប្លែកបន្តិចគឺយើងមិនប្រើប្រាស់វិធីដូចវិធីទី1នោះទេគឺយើងប្រើមាត្រម៉ូលដោយលោកគ្រូបញ្ជាក់ការពីប្រធានលំហាត់រួចមកហើយតោះឥឡូវយើងទៅមើលវិធីទី2វិធីទី2មិនខុសគ្នានោះទេចំណុចកសរសេរសម័យការគីមីតាមប្រតិកម្មអញ្ចឹងយើងដឹងហើយនៅក្នុងលំហាត់ប្រសិនបើមានសម័យការគីមីត្រូវតែសរសេរហើយនឹងថ្លឹងបើមិនសរសេរមិនថ្លឹងស្មើនឹងខុសសរសេរហើយមិនថ្លឹងក៏ស្មើនឹងខុសបាទអញ្ចឹងដូចគ្នាគឺយើងយកអ៊ីត្រូសែនបូកនឹងអុកស៊ីសែនបង្កើតបានទៅជាម៉ូលេគុលទឹកបន្ទាប់មកបងប្អូនថ្លឹងវាជាធម្មតាប៉ុន្តែត្រង់នេះវិធីទី2គឺយើងមិនបូកម៉ាស់ម៉ូលរបស់វាបន្តទៅទៀតទេវិធីនេះគឺប្រើបានសម្រាប់តែអូស្មန်ជាមួយនឹងអូស្មန်អញ្ចឹងកាលណាបងប្អូនចង់វាចាពីអូស្មန်ទៅរកអូស្មန်គឺបងប្អូនប្រើវិធីសាស្ត្រនេះគឺលឿនជាងបាទ
chẳng dương mơ mê cún nơi kháng mộc itosen miên mê cún pì chẳng là cú tang áo pì lít trong này oxygen miên mê cún mùi cana nơi nông sợi ca cái autose nó miên thà về miên mê cún mùi chẳng mùi lít chẳng nông sợi ca dương bán percent ba itosen pì lít về tra ca oxygen trong tai mùi lít tệ chẳng percent ba là cú tang đòi về itosen về tra ca về oxygen được nhiều cái về itosen cái này dương ở đặc pi về thì rồi ấy nơi nôngประเทศ bao nhiêu cứ cái prap mạc màu chẳng cái này nó cứ lục rú trâu chúng hiên ti mũi lục rú trâu bầm lại mạc rồi bỏ hydrogen đang ở khơi sẵn đọc về bầm lại mạc hydrogen tao chịu biết hydrogen ở khơi lục rú dọc biết hydrogen mà chùm luôn là tròn nặng chẳng u thọ tha lục rú bầm lại bị sôn cho pi gram mình tới sắp được khơi biết mà lít chẳng cái này nó percent ba ở đây pi lít ở đây mà lít chẳng tiền tiền là về oxygen ấy về lươn tại mà đỏ bạcบรรทบtiếtคือยังโจดาจำนวนข้อแกนเนียมเบียดระบบอุสมันออกซิเจนจังลูกครูอัปรามาโมเตเตลูกครูบำไลน์มาระบบอิโตรเซนเอาเตอร์จีเมียดอิโตรเซนเป็นปากบำไลน์ปีมาเตอร์เมียดเป็นจังตามบำรับในขนมปัจเจียนยังดังหายคาโปรเซนบาอิโตรเซนปีกรัมเมียนเมียดประมาณคือเมียนเมียดมาเพย์ปีช็อตบุญลิตเจ้าบาอิโตรเซนยังเมียนตรำตายโซนจุดปีกรัมเองต้าวิเมียนเมียดประมาณchẳng là cú trời đào miệt itosen cái lại năng à trời đào cái lại nắng bạc hai mà chuyển luôn nơi cái lại điện chẳng là bây giờ dân đào miệt itosen tầm lại lấy khơi dân tiền đào vay ô nít cứ khơi đào nhiều bạc chẳng tam sạ bằng mát cứ dân bán pi gram thiệp năng sôn cho pi gram smart bọc phay pi chọn 4 lít thiệp năng vay itosen chẳng là cú tiền đào vay itosen smart nắng sôn cho pi gram côn năng bọc phay pi chọn 4 lít chai năng pi smart nắng pi chọn bọc phay 4 lít chẳng cái này nó pin chọn một phay 4 lít nó dương giao tới chùm núa tròn về itosen đã dương khơi bạn chẳng đượcรู้bán tam sợi cá nó không bật thiên sợi cá mới được đại bọc lít là cả oxygen mà lên cho ba itosen bao nhiêu niệm viêm nhân pin chọn một phay 4 lít ta trở cả oxygen vào màng chẳng oxygen dương ta đòi về OP chẳng tam sợi mát đượcรู้bán pin lít thiệp nắng pin chọn một phay 4 lít mà nâng 1 lít thiệp nắng vay oxygen là cú tiên đọc vay oxygen mà nắng 1 lít côn nắng một phay pi chọn 4 lít chạy nắng pi lít mà nắng 4 chọn đọc pi lít đôi kia đôi ní miết là bao osman hydrogen đã trở phá cứ 4 chọn đọc pi lít bạn chẳng dương khơi tha theo vị thi tí mối nâng vị thi tí phí cứ ra ngóc khơi chầm lại đôi kiaสำหรับปอนปอนโปรเซนต์บาปอนปอนกิดหาวิธีนาบุ้ยได้เงินส่วนสำหรับปอนปอนสมปอนปอนแกะหนึ่งเรียตามวิธีหนุกเตอร์บ้านออกคนชาติสำหรับการตามดามดิตโอบุ้ยนี่วิดามระหดดอจอบจะจำร้อยสมชุนปอนปอนเป็นสกปรกล้อปรัชญาเวียงไว้เรียนการตายกุกไก่แบบออกคนชาติจุ่มเรียบเรีย